រដ្ឋបាលនឹងវិស័យឯកជនគឺបានចោះហត្ថលេខាលើអនុសាសនាអភិភិជាដៃគូដើម្បីលើកកម្ពស់នូវសមភាព gender និងសិស្សស្រីនៅក្នុងវិស័យសុខាភិបាលតាមរយៈគម្រោងលើកកម្ពស់សុខភាពនិងរ៉ៃវត្ថុសម្រាប់ស្ត្រីកម្ពុជាក្នុងយន្តការប្រយុទ្ធនិងជំងឺមិនឆ្លងដែលបច្ចុប្បន្ននេះជំងឺមិនឆ្លងនេះគឺកំពុងតែផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សុខភាពនិងជីវភាពរបស់ប្រជាពលរដ្ឋនៅលើពិភពលោក លោក김ទៀវគតិបណ្ឌិតអង្គកន្ថផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានលើកឡើងក្នុងពិធីចৌហត្តលេខាឬអនុសរណិកាយុយយលគ្នារវាងក្រសួងកិច្ចការនារីនិងក្រុមហ៊ុនទានារបរងអាយុជីវិត AIA នៅថ្ងៃទី8ខែមេសាឆ្នាំ2022នេះថាបច្ចុប្បន្នជំងឺមិនឆ្លងកំពុងផ្ដល់នៅផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពនិងជីវភាពរបស់ប្រជាជននៅលើពិភពលោកនិងនៅក្នុងប្រទេសកម្ពុជាជាពិសេសស្ត្រីនិងក្មេងស្រី ជំងឺមិនឆ្លងបានសម្រាប់មនុស្សប្រមាណជា41%គឺប្រមាណជា71%នៃមរណភាពប្រចាំឆ្នាំនៅលើពិភពលោកចំណែកនៅក្នុងប្រទេសកម្ពុជាប្រជាជនប្រមាណជា60000នាក់បានស្លាប់ជារៀងរាល់ឆ្នាំដោយសារតែជំងឺមិនឆ្លងស្មើនឹង64%នៃមរណភាពសរុបនៅក្នុងប្រទេសកម្ពុជាក្នុងនោះស្ត្រីមានចំនួនប្រមាណជាជាង31000នាក់ នឹងបរោះជាង28000ពាន់ណាក់បាតស្លាប់ដោយសារតែជំងឺមុតឆ្លងបានធ្វើឲ្យប្រទេសកម្ពុជាខាតបងថវិកាប្រមាណជា1500លានដុល្លារអាមេរិកស្មើនឹង6.6%នៃផលិតផលជាតិសរុបដោយសារតែការចំណាយផ្នែកសុខាភិបាលនិងការបាត់បង់ផលិតភាពកាងារជួបវិញបញ្ហានេះលោកគឹមទីរដ្ឋមន្ត្រីសង្ឃឹមថា គម្រោងនេះនឹងផ្ដល់នូវផលប្រយោជន៍ដល់ប្រជាជនគោលដៅជាពិសេសស្ត្រីនិងកෘសាសអ្នកបានចូលរួមកាត់បន្ថយអត្រាស្លាប់របស់ប្រជាជនកម្ពុជាដោយសារជំងឺមិនឆ្លងដែលចែងនៅក្នុងផែនការសកម្មភាពពហុវិស័យជាតិស្តីពីការកាយពារនិងការប្រយុទ្ធនឹងជំងឺឆ្លងលើចំណុចសំខាន់ចំនួន២ពីបងការប្រជាជនមិនឲ្យមាននូវជំងឺមិនឆ្លងកាន់តែច្រើនឡើង និងសម្រាប់ភាពធ្ងន់ធ្ងររបស់អ្នកជំងឺមន្ឆ្លងมันឲ្យធ្លាក់ខ្លួនជាជនមានពិការភាពនិងឆាប់ស្លាប់ចំណែកលោក Andrew Law ដែលជាអគ្គនាយកប្រតិបត្តិរបស់ក្រុមហ៊ុន AIA បានលើកឡើងថាការចាប់ដៃគូរវាងក្រសួងកិច្ចការនារីនិងក្រុមហ៊ុន AIA នេះគឺក្រុមហ៊ុនមានគោលដៅ ដើម្បីជួយប្រជាជនកម្ពុជារសនៅមានសុខភាពនិងជីវិតកាន់តែប្រសើររួមទាំងធនីថាស្ត្រីនឹងបានយល់ដឹងយ៉ាងច្បាស់អំពីរបៀបរសនៅប្រកបដោយសុខុមាលភាពល្អរួមមានសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តនិងហេរញ្ញវត្ថុល្អដើម្បីសម្្រាច់នៅបៀកស្លោកមួយដែលមានន័យថាធ្វើស្ត្រីបានក្នុងការរសនៅប្រកបដោយភាពរីករាយ ជុំវិញបញ្ហានេះกระทรวงកិច្ចការនារីសហការជាមួយនឹងក្រុមហ៊ុន AIA Cambodia រៀបចំគម្រោងលើកកម្ពស់សុខភាពនិងហេរានិិវត្ថុសម្រាប់ស្ត្រីកម្ពុជានេះឡើងមានរយៈពេល5ឆ្នាំក្នុងគោលបំណងបងើកនៃការយល់ដឹងរបស់ស្ត្រីនិងគ្រួសារអំពីសិទ្ធិត égaux ទៅនឹងសុខភាពបន្តពូជជំងឺមហារីកមាត់ស្បូនមហារីកស្ដន់មូលដ្ឋានគ្រឹះនៃអាហារូបត្ថម្ភនិងជំនេះដឹងផ្នែកហេរានិិវត្ថុក្នុងចំណោមប្រជាជនកម្ពុជាដែលរស់នៅក្នុង ខាតគោលដៅចំនួន4រួមមានខាតបាត់ដំបងស៊ីមរៀបកំពង់ចាមនិងខាតកំពតដើម្បីឲ្យពួកគាត់មានការយល់ដឹងនិងយកចិត្តទុកដាក់ក្នុងការតាមដានសុខភាពរបស់ខ្លួនចេះពិនិត្យនិងស្ទៀបសម្ដនដោយខ្លួនឯងបាននិងទៅរកសេវាពិនិត្យមហារាជមន្តស្បួនមហារាជសម្ដន ធ្វើការថែទាំនិងព្យាបាលតន្ត្រីពេលវេលានៅមូលដ្ឋានសុខាភិបាលរួមទាំងចំណេះដឹងស្ដីពីអាហារបដ្ឋមការប្រែតម្លប់នៃការបរិភោគអាហារឲ្យកាន់តែប្រសើរឡើងដោយចេះរើសអាហារមានសារជាតិចិញ្ចឹមចំណេះដឹងហេរញ្ញវត្ថុនិងផែនការគ្រប់គ្រងហេរញ្ញវត្ថុគរសាររយៈពេលវែង